បាទជម្រាបសួរលោកប្រានិងលោកសុខាបាទបាទបាទហើយព្រឹកនេះមានព័ត៌មានអ្វីដើម្បីជម្រាបជូនដល់ទ្រុសទស្សនិកជនរបស់យើងបានជ្រាបដែរបាទបាទសូមជម្រាបជូនពីកសិករនៅក្នុងស្រុកឈៀមបូកខេត្តកំត្រែងចំនួន150គ្រួសារនឹងទទួលបានពូជស្រូវសម្រាប់ធ្វើការស្ដារឡើងវិញក្រោយពីទឹកជំនន់បានលិចបំផ្លាញផលដំណាំរបស់ពួកគាត់បាទបាទសូមអញ្ជើញបាទបាទក្នុងពិធីចែកពូជស្រូវដល់កសិករនៅក្នុងស្រុកឈៀមបូកពីការពិព្រឹកអំសិលមិញនេះគឺថាឯកឧត្តមកុលសម្អល់អភិបាលខេត្តកំត្រែងលោកបានមានប្រសាសន៍ថាសន្តិសុខស្បៀងនៅតាមគ្រួសារកសិករជាមូលដ្ឋានដ៏ចម្បងក្នុងការជំរុញឲ្យមានការអភិវឌ្ឍក៏ដូចជាការរៀបចំគ្រួសារនីមួយៗនឹងរួមនៅឲ្យជៀសផុតពីភាពលំបាកបាទដូចនេះហើយយើងត្រូវតែប្រឹងប្រែងធ្វើការស្ដារឡើងវិញនៅផលដែលខូចខាតនេះឲ្យសូមស្ដាប់ប្រសាសន៍របស់ឯកឧត្តមទៅបានលើកឡើងបាទបាទដូច្នេះសូមស្ដាប់នៅការគូបញ្ជាក់បន្ថែមរបស់ឯកឧត្តមកុលសម្អល់បាទបាទជំរាបសួរលោកកំហឿនដែលមិនមានឯកឧត្តមនេះទេបាទគឺមានតែប្រជាពលរដ្ឋរបស់យើងទេដែលគាត់លើកឡើងបាទបាទបាទនៅក្នុងនេះគឺថាឯកឧត្តមបានលោកបានបញ្ជាក់ថាការងារបង្កប់ការឆ្លើយត្រូវនេះគឺថាយើងត្រូវធ្វើតាមបច្ចេកទេសដែលកសិករយើងទទួលបានពូជហើយនោះធ្វើម៉េចឲ្យអនុវត្តទៅតាមមន្ត្រីកសិកម្មដែលបានណែនាំព្រោះថាពូជត្រូវនេះជាពូជត្រូវមានរយៈពេលខ្លីបាទហើយសូមស្ដាប់ការលើកឡើងរបស់កសិករដែលគាត់បានទទួលពូជស្រូវនេះបាទបាទដូច្នេះសូមស្ដាប់នៅការគូបញ្ជាក់បន្តទៀតរបស់បងប្អូនប្រជាកសិកររបស់យើងបាទថ្លែងអំណរគុណក្នុងកសិកម្មនិងការវិទ្យក្នុងអធិការខេត្តដែលបានផ្ដល់ស្រូវពូជឲ្យយើងខ្ញុំស្រូវពូជនេះខ្ញុំមិនអថាវការទិញខ្ញុំទួយកស្រពូចហើយទៅអង្គមកលផលជាជំជីវភាពក្នុងគ្រួសារដើម្បីសារឡើងវិញនៅដែលអាស្រូវខូចខាតកន្លងមកបាទមានជាមួយនេះដែរបាទជាមួយនេះលោកសនសរឿនអភិបាលស្រុកឈៀមបូកលោកបានបញ្ជាក់ថាកសិករទាំង150គ្រួសារនេះគឺថាមាននៅក្នុងឃុំស្រែប្រសាំងឃុំឈៀមបូកឃុំកោះស្រឡាយនិងឃុំកោះព្រះហើយលោកទូចធាប្រធានមន្ត្រីកសិកម្មខេត្តបានអះអាងថាបន្ទាប់ពីបានផ្ដល់ពូជទីទៅលោកនឹងរៀបចំឲ្យមានផ្ដល់ពូជនៅដំណាំផ្សេងផ្សេងទៀតជូនកសិករយើងដែលមានផ្ទៃដីឲ្យមានប្រភពទឹកនិងអាចមានលទ្ធភាពក្នុងការដាំដំណាំនេះបាទហើយលោកបន្តបន្ថែមថាពូជស្រូវនេះគឺជាពូជស្រូវ EA66 មានរយៈពេលខ្លីកសិករយើងអាចធ្វើបាននៅចុងរដូវនេះមិនមានផលប៉ះពាល់អ្វីទៅនឹងភាពរាំងស្ងួតទេបាទបាទសូមអរគុណជាស្ដីរាយការណ៍បាទរបស់ខ្ញុំនៅស្រុកសំបូកបាទបាទសូមជម្រាបលាអរគុណឥឡូវយើងបន្តជួបជាមួយភ្នាក់ងាររាយការណ៍របស់យើងមួយរូបទៀតនៅក្នុងខេត្តបន្ទាយមានជ័យគឺលោកប៊ុនធឿនបាទជម្រាបសួរលោកប៊ុនធឿនលោកប៊ុនធឿនអាឡូជម្រាបសួរលោកបាត់ប្រាននិងលោកសុខាបាទបាទបាទជម្រាបសួរហើយមានព័ត៌មានអ្វីរឿងផ្លែងបន្តិចបាទបាទថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលត្រូវជម្រាបជូនពីខេត្តបន្ទាយមានជ័យគឺពន្ធនាគារខេត្តបន្ទាយមានជ័យក្រោយពីទឹកចំនួនបានជន់លិចហើយជំនះអ្នកទុកចេញពេលនេះទឹកបានស្រកនឹងជិតកន្លះម៉ែត្រហើយបើសិនជាទឹកនៅបន្តស្រកខណៈពេលដែលយកអ្នកទុកនោះចំនួន50អ្នកនឹងជួយមកឲ្យជួយសម្អាតនិងបូមទឹកចេញឲ្យបានឆាប់ស្រកបាទបាទជម្រាបសួរលោកតិចតើតទៅនឹងការជំនះបងប្អូនតន់ដិតឬក៏អ្នកទុកទៅកាន់ខេត្តចំនួន2នេះតើបានអញ្ជើញមកវិញឬក៏ចាប់ផ្ដើមត្រឡប់មកវិញខ្លះខ្លះបណ្ដាហើយឬក៏នៅទេបាទខ្ញុំសូមជម្រាបផងដែរថាពាក់ព័ន្ធរឿងអ្នកទុកដែលត្រូវបានជំនះចេញពីនៅពេលដែលទឹកមានទឹកចំនួនជន់លិចចំនួន842អ្នកនឹងមិនទាន់បានបញ្ជូនមកវិញទេព្រោះថាទឹកនៅតែនៅក្នុងពន្ធនាគារនៅបន្តមានព្រោះពាក្យពលរដ្ឋនេះខ្ញុំបានជួបលោកអវរសនីតូហ៊ីនសុផលប្រធានពន្ធនាគារខេត្តទៀងជ័យលោកបានប្រាប់ថាពន្ធនាគារខេត្តទៀងជ័យក្រោយទឹកចំនួនបានជន់បុកបាក់ជាជាងប្រមាណ30ម៉ែត្រហើយទឹកកម្រិតទឹកដ៏ហូរទៅជាង1ម៉ែត្រកាលពីខែទី1ខែតុលាឆ្នាំ2013នោះហើយទៅដល់ចំនួន842អ្នកត្រូវក្នុងនោះមានស្រី124អ្នកថាទៅបានជំនះចេញទៅខេត្តជលៀងនោះ600អ្នកនៅខេត្តបាត់ដំបងចំនួន342អ្នកលោកក៏បានមកជាថាក្រោយពេលដែលទឹកចំនួនជន់លិចពន្ធនាគាររហូតមកដល់ថ្ងៃទី16ខែតុលាឆ្នាំ2013នេះគឺកម្រិតទឹកនៅក្នុងពន្ធនាគារបានស្រកដែលមានកម្ពស់ជាង1ម៉ែត្រនេះត្រូវបានស្រកជាប្រើបាសហើយបើនិយាយទៅស្រកជាងកន្លះម៉ែត្រហើយក៏បើសិនជាភ្លៀងមិនបន្តធ្លាក់ទេដែលស្រកបន្តស្រកនោះដែលឡែកអ្នកទុកក្នុងចំណោម842អ្នកហ្នឹងនឹងនាំយើងមកប្រហែល50អ្នកសិនដើម្បីឲ្យនគរគាត់នឹងជួយលាងសម្អាតក្នុងពន្ធនាគារក៏ដូចជាទឹកកន្លែងអ្នកអាចថាដាក់បាក់ហ្នឹងនឹងបូមចេញជាបណ្ដាដែរដើម្បីឲ្យជួយ
ហើយទឹកស្រកដើម្បីយកអ្នកទោសនឹងត្រឡប់មកវិញលោកក៏បានបញ្ជាក់ថាបើសិនជាទឹកនៅក្នុងពន្ធនាគារនេះនៅពេលនេះស្រកហើយរៀបចំជាបណ្ដាបណ្ដាធ្វើយ៉ាងណារៀបចំឲ្យបានល្អសមជាក្នុងខាងផ្នែកពន្ធនាគារក្នុងនោះដើម្បីបូមចេញហើយមិនលោកថាមិនបើសិនជាអំឡុងខែនេះឬគឺខែក្រោយនឹងអាចយកអ្នកទោសត្រឡប់ឲ្យមកវិញព្រោះថាវាផលលំបាកពេលដែលអ្នកទោសនៅក្នុងខែបាត់ដបងឬក៏នៅខែបច្ចុប្បន្នទៅខែជំនឿនោះពេលដែលយកមកសាវនាការគឺជួបការលំបាកក្នុងការការពារសន្តិសុខបាទបាទងាកចេញពីរឿងបញ្ហានៅក្នុងគុកបន្តិចតាក់ទងទៅនៅខាងក្រៅខេត្តបន្ទាយមានជ័យនេះតើបញ្ហាទឹកនោះគឺមានការស្រកចុះជាបណ្ដាបណ្ដាឬក៏យ៉ាងម៉េចទៅបានបាទខ្ញុំបានជួបព័ត៌មានទឹកនៅដែលជន់លិចនៅក្នុងខេត្តបន្ទាយមានជ័យរហូតមកទល់ថ្ងៃនេះខ្ញុំបានជួបជាមួយលោកជីមមិនរងប្រធានធនធានទឹកនៅទូយខេត្តលោកសំអីលោកបានថាខាតកម្រិតទឹកនៅក្នុងខេត្តបន្ទាយមានជ័យត្រូវបានស្រកជាបណ្ដាបណ្ដាហើយបើនិយាយនៅក្នុងស្ទឹងជ្រៃសុផុតស្ទឹងមកគោបរៃហ្នឹងបកទឹកកម្រិតទឹកហ្នឹងគឺបានស្រកជិត 5A4 ហើយបាទបាទហើយបើដល់ហើយគឺនៅខាងអាងរទានថ្មដែលព្រួយបារម្ភថាបាក់ច្រាំងឬក៏ប្រេះហ្នឹងរហូតថ្ងៃដងនេះគឺទឹកស្រកបាន3ទឹកហើយក៏មិនតែទោះយ៉ាងណានោះគឺខាងប្រជាពលរដ្ឋក៏ដូចជាកងកម្លាំងយោធាដែលបានជួយប្រមាណជា700នាក់រួមជាមួយជាក្នុងមួយថ្ងៃជា1000នាក់ទៅនៅតែបន្តធ្វើដែរបាទបាទសូមអរគុណសូមជម្រាបលាលោកបាទសូមអរគុណលោកប្រាំនិងលោកសខាសូមអរគុណជំរាបលាបាទអរគុណជំរាបលាលោកបាទទូរទស្សនកិច្ចជនជាទីមេត្រីថ្ងៃ18ស្អែកនេះគឺថាកាកបាទក្រហមកម្ពុជាដឹកនាំដោយសម្ដេចកតេព្រឹទ្ធទំនិតមរណីហ៊ុនសែននឹងអញ្ជើញទៅចែកជូននៅជំនួយសង្គ្រោះដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តដែលរងគ្រោះដោយសារតែទឹកជំនន់ចំនួន2000គ្រួសារបាទបន្ថែមទៀតនៅថ្ងៃទី24នៅបាត់ដំបងចំនួន2000គ្រួសារដែរបាទនៅពេលនេះដោយសារតែពេលវេលាដល់ទីបញ្ចប់ទៅហើយបន្តិចទៀតឲ្យលោកអ្នកជួបជាមួយលោកមេរិទ្ធីកញ្ញាសិលាវិញម្ដងពាក់ព័ន្ធទៅនឹងរឿងរ៉ាវប្លែកៗក្នុងសង្គមសន្តិសុខក៏ដូចជាគ្រោះថ្នាក់ចរាចរណ៍និងរឿងដទៃផ្សេងទៀតបាទនៅពេលនេះខ្ញុំបាទទិសសុខខ្ញុំបាទជឿនបន្ទ្រាសូមអរគុណសូមគោរពលាស្អែកជួបគ្នាចាប់ពីម៉ោង6ព្រឹកតទៅ